ថនថនបកស្រាយតើងើបដោះមួយចេញបានមើលឃើញកុំឲ្យឃើញ YouTube ហ៎អឺកុំឲ្យល្បីគួយចំប្លង់អញ្ចឹងគេមើលឃើញតើណាណាតាតើថនបកស្រាយមេគោជាទ្របឬជាបំណុលអង្គុយចុះអូនតោះតោះមេគោជាទ្របឬជាបំណុល ណល់ ជាទ្របតែគាត់ជាទ្របដែរ ហេតុឥឡូវបកស្រាយមិនបានទៅជាទ្រប ទ្របគាត់គាត់យើងដឹកទៅបានផលពេលបើពេលយូរតិច ជាទ្របមេគោនឹងជាទ្របហ៎ បាទបើពេលវាយូរ3 3ឆ្នាំទៅតែឆ្នាំអត់ផល OK ឥឡូវខ្ញុំបកស្រាយណា បាទ ប្រាប់ថាចម្លើយទាំងអស់សុទ្ធតែខុស គាត់ទាំងអស់ហ្នឹងហើយ បាទឥឡូវខ្ញុំបកស្រាយខ្ញុំនិយាយមានលក្ខខណ្ឌពីរទី1បើយើងចិញ្ចឹមអូនអាហាគួយចុះបាំងក្បាល ហ្នឹង ទី1បើមេគោយើងចិញ្ចឹមយកកូនទេណាកូនវាបានមួយឆ្នាំតែមួយហើយចិញ្ចឹមធ្វើចាយកម្លាំងមនុស្សម្នាក់ទៅខ្វៀលទៅច្រូតស្មៅអញ្ចឹងបើមនុស្សម្នាក់ទៅស៊ីឈ្នួលបេះស្វាយវាបានលុយច្រើនជាងចិញ្ចឹមគោ តែជា50000 ថ្ងៃ50000ចិញ្ចឹមគោ ចាំគោ3ឆ្នាំបាត់អត់2ឆ្នាំបាត់បានកូនមួយលក់ទៅអត់ស្មើនឹងកម្លាំងបេះស្វាយទេអាតែបើយើងចិញ្ចឹមគោមួយក្បាលមេគោចិញ្ចឹមយកទឹកដោះគឺចំណេញអាចលក់ទឹកដោះបានមួយថ្ងៃ100ដុល្លារថ្ងៃ100ថ្ងៃ100មួយឆ្នាំ365ថ្ងៃគុណដល់លុយរាប់ម៉ឺនដុល្លារ បាទអូអូ បាទអញ្ចឹងហេអត់ស្ដាប់ទេបត់ស្ដាប់មានប្រយោជន៍អីអញ្ចឹងចាំមេគោយកទឹកដោះគឺជាទ្របចាំមេគោយកកូនគឺជាបំណុល។